ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តដែលតែងតែគាំទ្រលើ YouTube Stand-up Channel របស់យើងខ្ញុំចាសថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារាចំនួន3រឿងផងដែរឥឡូវសូមលើកយករឿងទី1មុនតាក់ទងទៅនឹងមានគេខ្សឹបថាមានតារាចម្រៀងរួមប្រតិកម្មកើតចិត្តច្រណែននិងសកលនីសាចាសចង់ដឹងព័ត៌មានលម្អិតបន្ថែមយ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំភ្នំពេញសម្រាប់តារាចម្រៀងសំនៀងស្រទន់កញ្ញាសកលនីសាថ្មីៗនេះមានប្រភពព័ត៌មានបានលើកបង្ហើបថាចាសសន្តោបានលើកបង្ហើបប្រាប់ខ្មែរ Talking ថាមានតារាចម្រៀងរួមទំនុំជាមួយនាងមួយចំនួនកំពុងតែកើតចិត្តច្រណែននិងរូបនាងជាខ្លាំងខណៈដែលផលិតកម្មហាក់បានយកចិត្តទុកដាក់លើនាងខ្លាំងជាងគេដោយទុកឲ្យតារាចម្រៀងផ្សេងទៀតស្ថិតក្នុងសភាពមិនអើពើរហូតតារាចម្រៀងខ្លះតូចចិត្តក៏សម្រេចចិត្តដើរចេញជាបន្តបន្ទាប់ជារឿងចៃដន្យខ្លាំងណាស់ក្នុងសិល្បៈដែលតារាចម្រៀងល្បីលំដាប់ប្រទេសពីរដួងផ្លាស់ប្ដូរទ្រនំហើយអ្នកដឹកនាំសម្ដែងម្នាក់ក៏បានលាឈប់ពីផលិតកម្មហង្សមាសដែលជាទ្រនំដ៏រឹងមាំជាងគេក្នុងវិស័យសិល្បៈព្រោះផលិតកម្មផ្សេងៗហាក់យកក្នុងការចេញបទចម្រៀងអស់ទៅហើយខណៈផលិតកម្មហង្សមាសតែងតែមានបទចម្រៀងចេញច្រើនហូរហៀជាងគេហើយតារាចម្រៀងក៏ច្រើនកោជើងជាងគេដែរកាន់តែចៃដន្យជាងនេះវត្តមាននៃការវិលត្រឡប់របស់កញ្ញាសកលនិសាដោយមិនត្រឹមតែបានក្រងតំណែងតារាចម្រៀងលេចធ្លោរបស់ផលិតកម្មប៉ុណ្ណោះទេនាងថែមទាំងបានក្រងតំណែងតួឯករឿងភាគដំបូងរបស់ផលិតកម្មហង្សមាសផងដែរបញ្ហានេះបានធ្វើឲ្យអ្នកគាំទ្រតារាចម្រៀងយុធារដ្ឋាក៏ដូចជាតារាចម្រៀងដទៃទៀតគួរទ្រង់ហួសចិត្តមិនតិចទេព្រោះសកលនិសាគ្រាន់តែវិលវិញមកវិញមិនបានប្រមាណផងមានបទចម្រៀងច្រៀងហូរហែថែមទាំងបានឆ្លើយឆ្លងជាមួយតារាចម្រៀងល្បីៗដូចជាលោកឆនសវណ្ណរាជលោកណប់បញ្ញរិទ្ធនិងលោកព្រាបសវត្ថទៀតផងចា៎បទចម្រៀងរបស់សកលនិសាត្រូវបានផ្សព្វផ្សាយយ៉ាងច្រើនធ្វើឲ្យនាងឡើងកូដគ្រឺតែម្ដងចា៎ដែលផ្ទុយពីយុធារដ្ឋាដែលនៅក្នុងប្រតិកម្មជាង5ឆ្នាំតែគ្មាននរណាយកចិត្តទុកដាក់លើនាងឡើយក្នុងនោះបទចម្រៀងភាគច្រើនដែលស្អុយសល់រាប់ឆ្នាំទើបចេញលក់ប្រភពពីក្នុងផលិតកម្មបាននិយាយខ្សឹបខ្សៀវប្រាប់ខ្មែរ Talking ឲ្យដឹងថាតារាចម្រៀងជាច្រើនកំពុងតែច្រណែនគ្នានឹងសកលនិសាព្រោះនាងត្រូវបានផលិតកម្មយកចិត្តទុកដាក់ច្រើនជាងតារាចម្រៀងដទៃខណៈដែលផលិតកម្មមានតារាចម្រៀងមិនក្រៅ20នាក់ប៉ុន្តែអ្នកដែលចេញបទចម្រៀងញាប់មានតែ4ទៅ5នាក់ប៉ុណ្ណោះម្យ៉ាងដល់ពេលដែលផុតកងត្រាកិច្ចសន្យាល្មមអាចនឹងចាក់ចេញបានដោយស្របច្បាប់នឹងទុកមុខរាប់គ្នាបានថ្ងៃក្រោយតារាចម្រៀងមួយចំនួនក៏ចាក់ចេញជាបន្តបន្ទាប់ព្រោះបើរត់ចោលកងត្រាកណ្ដាលទេច្បាស់ជាមានរឿងនឹងគ្នាមិនខានដោយសារតែហង្សមាសជាផលិតកម្មធំជាងគេក្នុងប្រទេសប៉ុន្តែយ៉ាងណាមិញផលិតកម្មហាក់រងសម្លេងរិះគន់យ៉ាងច្រើនពីសំណាក់ទស្សនិកជននិងប្រិយមិត្តដែលនិយាយចាស់សន្តោសដែលនិយមលេងបណ្ដាញសង្គមព្រោះជាធម្មតាផលិតកម្មបើកមុខរបររកស៊ីបើទំនិញលក់ដាច់គេប្រកាសជាផលិតទំនិញនោះជាមិនខានព្រោះផលិតកម្មត្រូវការប្រកួតប្រជែងជាមួយផលិតកម្មផ្សេងទៀតបើរវល់តែលើកតារាចម្រៀងឲ្យល្បីស្មើគ្នាពិតជាដួលមិនខានរឿងនេះមិនមែនកើតឡើងតែក្នុងផលិតកម្មហង្សមាសប៉ុណ្ណោះទេផលិតកម្មផ្សេងក៏ដូចគ្នាព្រោះតារាចម្រៀងច្រើនហើយទីផ្សារក្នុងការលក់ CD មានការថយចុះចាឥឡូវព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរចាគឺសូមចូលទៅព័ត៌មានទី2ម្ដងតាក់ទងទៅនឹងម៉ារីចង់ល្បីខ្លាំងតែមិនហ៊ានថតបញ្ចេញភាពសិចស៊ីខ្លាំងទេក្នុងឆ្នាំថ្មីនេះចានេះគឺជាកញ្ញាម៉ារីផងដែរចាភ្នំពេញតារាសម្ដែងស្រីវ័យ19ឆ្នាំកញ្ញាឡុងថាវរីហៅម៉ារីចង់ល្បីខ្លាំងតែមិនហ៊ានថតបញ្ចេញភាពសិចស៊ីខ្លាំងទេក្នុងឆ្នាំថ្មីនេះណាមួយមិនសូវហ៊ានទេក៏អត់សូវចូលចិត្តសិចស៊ីខ្លាំងដែរព្រោះខ្លាចការរិះគន់បើបញ្ចេញភាពសិចស៊ីល្មមអាចថតបានតារាសាច់ខ្ចីឡើងត្រឡុករលុនកញ្ញាម៉ារីបានបង្ហើបថាប្រហែលជាអត់ទេសម្រាប់ខ្ញុំចំពោះភាពសិចស៊ីខ្លាំងនោះណាមួយខ្ញុំមិនសូវហ៊ានទេខ្ញុំក៏អត់ចូលចិត្តសិចស៊ីខ្លាំងដែរបើបញ្ចេញភាពសិចស៊ីល្មមអាចថតបានបើខ្លាំងដូចអត់ហ៊ានទេអាចត្រឹមតែតិចតួចបើឲ្យដូចតារាស្រីផ្សេងទៀតអត់ទេខ្ញុំខ្លាចប៉ះពាល់ដល់គ្រួសាររបស់ខ្ញុំតែបើអាចនោះខ្ញុំស្លៀកពាក់បញ្ចេញទ្រង់តិច
ស្លៀកខ្លីតិចប៉ុណ្ណោះហើយបើលើកខ្លាំងអត់ហ៊ាននោះទេចាស្រីស្អាតស្រស់វ័យ19ឆ្នាំរូបនេះបានបន្ថែមថាមិនមែននាងមិនហ៊ានបញ្ចេញភាពសិស៊ីខ្លាំងព្រោះតែអត់មានមនុស្សប្រុសស្រឡាញ់នាងនោះទេដោយសារតែនាងខ្លាចប៉ះពាល់ដល់មហាជននិងក្រុមគ្រួសារបង្កើតជារឿងរិះគន់ទៅវិញសម្រាប់ឆ្នាំថ្មីនេះនាងនឹងសន្យាក្តាប់ឲ្យជាប់ជាមួយការងារសិល្បៈហើយជាពិសេសជាតួសម្ដែងសម្រាប់ការថតវិញនាងនឹងទទួលថតគ្រប់បែបយ៉ាងនៅតាមទៅតាមការចង់បានពីទស្សនិកជននិងអ្នកដឹកនាំផលិតកម្មប៉ុន្តែនាងសូមការអធិស្ឋានវិញផងដោយនាងត្រឹមសុំមិនសិទ្ធិខ្លាំងឡើយសូមរំលឹកថាតារាសម្ដែងសម្បុរសខ្ចីកញ្ញាម៉ារីឈ្មោះដើមកញ្ញាឡុងថាវរីជាអ្នកខេត្តកំពង់ធំដែលក្នុងក្រុមគ្រួសារនាងទាំងអស់បានចាក់ចេញមករស់នៅភ្នំពេញចាស់ទៅតែបាន5ឆ្នាំឪពុកម្ដាយរបស់នាងជាអ្នកមានទ្រព្យដែលសិតសឹងតែរកស៊ីទាំងអស់ហើយចែកមុខរបរមួយនេះទុកឲ្យនាងមើលការខុសត្រូវសប្តាហ៍ថ្ងៃនេះនាងបានចូលប្រឡូកសិល្បៈក្នុងឆ្នាំ2013ដោយចូលរួមប្រឡងកម្មវិធីកញ្ញាឯករបស់ស្ថានីយទូរទស្សន៍ CTN ដែលបានលេខ3ដោយនាងស្រឡាញ់សិល្បៈជាខ្លាំងបន្ទាប់នាងថតបទខារ៉ាអូខេឲ្យប្រតិកម្មជាច្រើនដូចជា Big Man ហងមាសនិង Sunday ក្រោយមកម្ចាស់ប្រតិកម្ម LD មើលឃើញនាងជាតារាថ្មីទៅរះនិងមានសមត្ថភាពហើយចង់បានតួថ្មីដើម្បីថតរឿងថ្មីនោះក៏ជ្រើសរើសដាក់នាងជាតួឯកស្រីក្នុងរឿងកំប្លែង2តែម្ដងចា៎នេះគឺជាកញ្ញាម៉ារីផងដែរចាឥឡូវព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានមួយទៀតតកតងទៅនឹងនេះបានថាសំណាងមែនស្វាមីគង់ច័ន្ទស្រីមុំមិនត្រឹមតែនាំនាងដើរលេង5ប្រទេសជាប់គ្នាថែមទាំងទិញកាបូបប្រេនច្រើនម៉ូតឲ្យទៀតផងចាស់ប្រទីនារីនៅលើលោកពិតជាមានសំណាងមែនតែនចាស់ដែលមានស្វាមីយកចិត្តហើយនឹងយកចិត្តទៅដាក់ចំពោះផងដែរហើយក៏មានរូបភាពផ្អែមល្ហែមជាច្រើនសន្លឹកទៀតផងចាស់សូមតាមដានជាមួយនឹងខ្ញុំបារាំងចាប់តាំងពីតារាសម្ដែងស្រីអ្នកនាងគង់ច័ន្ទស្រីមុំនិងលោកកឹមសីហាបានក្លាយជាគូស្វាមីភរិយាស្របច្បាប់នឹងគ្នារួចមកគេសង្កេតឃើញថារូបនាងហាក់ដូចជាមានក្តីសុខយ៉ាងពេញលេញដែលមានលោកកឹមសីហាជាស្វាមីតម្រូវតាមចិត្តនាងជានិច្ចចាស់ក្នុងឆ្នាំថ្មីឆ្នាំ2017នេះអ្នកនាងគង់ច័ន្ទស្រីមុំក៏បានទទួលអារម្មណ៍ប្លែកនិងសប្បាយរីករាយយ៉ាងខ្លាំងដែលបានស្វាមីនាំនាងទៅដើរលេងកម្សាន្តនៅតំបន់អឺរ៉ុបចំនួន5ប្រទេសជាប់គ្នាដែលមានប្រទេសស្វីសអង់គ្លេសអ៊ីតាលីបារាំងនិងប្រទេសអាល្លឺម៉ង់អ្វីដែលសំខាន់មិនត្រឹមតែលោកកឹមសីហាបាននាំនាងដើរកម្សាន្តច្រើនប្រទេសជាប់គ្នាចាដោយមិនត្អូញត្អែរពីការលេងហត់ប៉ុណ្ណោះទេថែមទាំងនាំនាងចូលទិញទំនិញនិងកាបូបសុទ្ធតែប្រេនថែមទៀតផងដែលម៉ាកកាបូបទាំងនេះគេដឹងថាមានតម្លៃថ្លៃមិនធម្មតានោះទេនេះបានចំជាសំណាងពិតបានស្វាមីថ្នាក់ថ្នមស្រឡាញ់ថែមទាំងតម្រូវតាមចិត្តគ្រប់យ៉ាងទៀតមិនដឹងជាតិមុនអ្នកនាងគង់ច័ន្ទស្រីមុំធ្វើបុណ្យអ្វីនោះទេបានជាតិនេះនាងជួបតែរឿងល្អៗនិងបានស្វាមីក៏ចិត្តបែបនេះចា៎សូមទស្សនាវីដេអូសំទោសរូបភាពជាមួយនឹងខ្ញុំរូបភាពអែមល្ហែមរបស់គូស្វាមីថ្មីថ្មោងទាំងពីរនាក់នេះចា៎ចាមើលទៅហាក់មានសុភមង្គលហើយសេចក្តីសុខមែនតែនចាពិតជាមានសំណាងមែនដែលស្វាមីភរិយាយល់ចិត្តគ្នានិងយកចិត្តទុកដាក់ស្រឡាញ់គ្នាចាសង្ឃឹមថាគូស្នេហ៍នេះសាងគ្នាដល់ចាស់ក្រងតែម្ដងទៅចាឥឡូវព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិយមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំប្រសិនបើមានពាក្យសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសផងដែរចាដើម្បីទទួលបានព័ត៌មានថ្មីក្តៅហើយទាន់ហេតុការណ៍នោះសូមកុំភ្លេចជួយ Subscribe លើ YouTube Stand Up Channel របស់យើងខ្ញុំផងចាសូមអរគុណក៏សូមជម្រាបលា